បាទសូមអរគុណគោរពជ្រាបសួរពុកម៉ែបងប្អូនអំពុម៉េងយាយតាបាទថ្ងៃនេះបាទមកបានមកដល់ភូមិរះដាកឃុំរះដាកបាទស្រុកបន្ទាយស្រីខេត្តសៀមរាបផ្សាយជាថ្មីម្ដងទៀតហើយអំពុម៉េងបាទគឺមកដល់ផ្ទះម្ណៃមេងត្រូវជាប្អូនពៅរបស់ម៉ែខ្ញុំណាអំពុម៉េងបាទថ្ងៃនេះខ្ញុំមកនេះគឺខ្ញុំនាំយកជំនួយបាទថវិកាបាទរបស់លោកយាយប៊ុនធុចបាទព្រមទាំងក្រុមគ្រួសារកូនចៅរបស់គាត់នៅសហរដ្ឋអាមេរិកគាត់បានផ្ដល់ជាថវិកានឹងចំនួនបាទ420ដុល្លារសហរដ្ឋអាមេរិកបាទតែគាត់ផ្ដល់ជូនក្មួយរងចំនួន10ដុល្លារផ្ដល់ជូនក្មួយទូចចំនួន30ដុល្លារសហរដ្ឋអាមេរិកនៅសល់380ដុល្លារគឺយកមកផ្ដល់ជូនបាទវិញពៅត្រូវជាប្អូនបង្កើតបាទរបស់ម្ដាយខ្ញុំគឺប្អូនពៅបាទស្រាប់ដើម្បីដោះស្រាយនឹងព្យាបាលជំងឺដល់អង្គពូមីងបាទប៉ុន្តែរឿងជាមជាខ្ញុំមិនដឹងទេអង្គពូមីងប៉ុន្តែគាត់ថាខ្ញុំគាត់ថាពុំនំយុទ្ធវការដោយមានការអាណិតអាសូរបាទពីក្រុមគ្រួសារលោកអ៊ំប៊ុនធុចបាទនៅសហរដ្ឋអាមេរិកនឹងដល់ជូនគាត់ចំនួន380ដុល្លារសហរដ្ឋអាមេរិកបាទអញ្ចឹងពេលនេះខ្ញុំកំពុងតែមកដល់ទីនេះបាទពោះហមេដូចរៀងល្ងាចតិចពោះមកធ្វើដំណើរមកតាមផ្លូវឃើញថាថ្ងៃនេះតាមផ្លូវមួយចំនួនគឺមានទឹកភ្លៀងធ្លាក់បាទมันធ្លាក់ច្រើនប្រមាណទេអង្គពូមីងបាទគាត់ថាបើមានមកតាមផ្លូវគឺមានត្រជាក់ដែរហើយមកដល់ខេត្តសៀមរាបនេះគឺមកដល់បែបជាប្រង់រោបភ្លៀងក៏មិនដឹងអង្គពូមីងឃើញថាខ្យល់ខ្លាំងមែនទែនបាទអញ្ចឹងហើយអង្គពូមីងបានឃើញផ្ទះគាត់សាជាថ្មីម្ដងទៀតបាទគាត់ជាស្ត្រីមេម៉ាយបាទមេម៉ាយដូចម្ដាយខ្ញុំដែរប៉ុន្តែគាត់មានកូនម្នាក់បាទមានកូនស្រីម្នាក់បាទប៉ុន្តែបានប្តីហើយបានប្តីកូនពីរអង្គមីងបាទនេះគួយលើកម្មចដើឈ្មោះអីតាណាទេខ្ញុំក៏មិនសូវស្គាល់ឈ្មោះក្មួយដែរទេអង្គមីងបាទពោះមកនោះមិនសូវជាបានសួរអញ្ចឹងណាអង្គមីងបាទអញ្ចឹងបន្តមកទៀតរីករាយជាមួយគាត់ទាំងអស់គ្នាដើម្បីជួបគាត់ដើម្បីនាំយកថវិកាចំនួន380ដុល្លារសហរដ្ឋអាមេរិកហ្នឹងយកផ្ដល់ជូនគាត់បាទសម្រាប់ការហូបចុកបាទនិងការទិញថ្នាំដង្កូវខ្លះខ្លះមួយចំនួនបាទទោះបីថាគាត់មិនជាក្តីក៏បានតែផ្ដល់ថវិកាសម្រាប់គាត់ដោះស្រាយគុតគង់ទៅគឺអត់មានអ្នកណារោអីបានទេអង្គពូមីងបាទធំតែផ្ទះមែនប៉ុន្តែគាត់នៅជាចារោបានអង្គពូមីងបាទដល់ពេលគាត់ឈឺអញ្ចឹងនឹងគាត់រោបានអីដឹងគាត់រោអីអង្គពូមីងបាទដេកឈឺនៅតែនឹងកន្លែងអញ្ចឹងណាអង្គពូមីងបាទជ្រាបសួរពូជ្រាបសួរពូពូឈ្មោះអីពូមើលកុយមើលពូឈ្មោះអីកុយស្រួលមិនតាំងចឹកដូចគេដំដែកគូលឈ្មោះអីមើលឈ្មោះអីអូឈ្មោះភក្តីហ៎អូនេះភក្តីបាទអំពុមីងនេះជាកូនស្រីរបស់គាត់បង្កើតបាទឈ្មោះប៉ុន្តែខ្ញុំហៅជីងចក់ឲ្យក្នុងជីកណាត់ដឹងឈ្មោះអីទេឈ្មោះវិជការអូចូលក្នុងជីកណាត់ឈ្មោះវិជការហើយនេះប្អូនស្រីឥឡូវដូចអាយុប្រហែលហ្នឹង25ហើយអំពុមីងបាទ25មានកូន2បាទកូនប្រុសមួយកូនស្រីមួយអំពុមីងណាបាទត្រូវជាកូនរបស់មីងពៅបាទកូនគាត់បង្កើតបាទអាយុ25យូរដែរណាអ៊ំពូមីងបាទហើយរៀងទូចទូចញាប់ទេអ៊ំពូមីងបាទអញ្ចឹងមិនគេហៅថាជីងចក់ជីងចក់ណាប៉ុន្តែខ្ញុំក្នុងបជីវជាតិខ្ញុំអត់ដឹងតែឈ្មោះវិជ្ជការទេព្រោះខ្ញុំជាបងដែរប៉ុន្តែខ្ញុំអត់ដឹងឈ្មោះអីបាទពួកដែរដឹងថាដាក់វិជ្ជការឬឈ្មោះអីទេស្រាប់តែតាំងពីទូចឮហៅថាជីងចក់ជីងចក់ក៏ចេះតែហៅជីងចក់តាមអញ្ចឹងទៅ
បាទបាទអញ្ចឹងនេះជាទិដ្ឋភាពផ្ទះគាត់ណាអ៊ំពូមិញទាំងស្រុងហើយនេះបាទទាំងស្រុងបាទនេះកន្លែងចក្រានបាយចក្រានអីគាត់ទឹកក្រោយបាទមានអីទេអ៊ំពូមិញបាទមានតែផ្ទះបើសិនតែអាចលក់ផ្ទះនេះបែបមានលុយខ្លះអ៊ំពូមិញបាទបាទចឹងអ៊ំពូមីងជួបគាត់សាជាថ្មីទៀតហើយមុខរបួសគាត់ឥឡូវឃើញថាប្រហែលរយៈនេះដូចរៀងនេះអត់ហូរអត់ហូរឈាមទៀតទេបងប្អូនសូមអរគុណដែលបានយកចិត្តទុកដាក់ជាមួយបាទខ្ញុំតែមានជំងឺពួកអេសបព្រមនេះសូមអរគុណបងបងមីងមេទាំងអស់ជំងឺនេះមិនគួរឲ្យស្អប់ពើមទេមានអ្នកណាចង់ឲ្យកើតទេអ៊ំពុំមិញបាទគាត់មហារីហ្នឹងគឺបើនិយាយចំទៅមិនវាជុលដំណើរតបតហើយអ៊ំពុំមិញបាទមើលទៅជុលដំណើរมันអាចដូចថាมันអាចនេះណាដោយបាត់ថាមានឈាមមានខ្ទុះអីចឹងណាអ៊ំពុំមិញបាទអញ្ចឹងហើយបងប្អូនមួយចំនួនទៅក៏គាត់មិនហ៊ានមកជិតចឹងទៅបងប្អូនមួយចំនួនក៏គាត់មកជិតចឹងណាអ៊ំពុំមិញបាទព្រោះកាលណាដែលឈឺភាគច្រើនមនុស្សភាគច្រើនអត់សូវចូលចិត្តអ្នកឈឺអញ្ចឹងគាត់អត់មកចិត្តអាហ្នឹងជារឿងរបស់គាត់ទេអពុមិញណាបាទបងប្អូនចិត្តខាងគាត់មិនចាំគាត់យកលុយមកជូនតាហូហែឯងក្រាន់តាមិនបានចេះតែមកអើតមកទឺតថ្ងៃម្នាក់ពីរនេះទៅតាមកម្លាំងសុខភាពរបស់គាត់គាត់មិនបងប្អូនចិត្តខាងគាត់មិនក្បត់ចោលណាស់ណាទេមានបងប្អូនអ្នកជិតខាងយល់ថាបការយកអីផ្ដល់ឲ្យដែរណាពីបាទព្រោះជំងឺខ្ញុំនេះវាល្ងិតភ្នែកហ្នឹងតាំងពី2021អូនេះមានល្ងិតភ្នែកទៀតល្ងិតភ្នែកអូពេលកើតជំងឺនេះទើបនឹងដើម2023មកក៏គឺទៅក៏ទៅចូលវាកាត់កាត់ហើយកាត់ហើយដល់ជាស្រួលពួរមកតបនឹងឡើងទៀតអាខែ1នឹងឯងនឹងណាស់ឡើងខ្លាំងជាងមុនបាទខ្លាំងជាងមុនដល់គ្រូតបនឹងមានគ្រូគេអញ្ជើញមកស្ដោះមកមើលតាំងបងអើយជំងឺបងឯងគេទៅពោះពេលហើយប៉ុន្តែខ្ញុំចេះតែប្រថុយប្រថុយមើលទៅបើថាសមនឹងអាចនឹងនោមអីក៏បានជាតោះបើមិនដឹងថាវាអាចបានជាឬក៏មិនបានជាក៏សង្ខារមនុស្សក៏មិនទៀងដែរបាទគេចេះតែអំលើបលើឆ្នាំក៏អត់ទៅតែគាត់ឲ្យលីឲ្យផាត់ហើយចាំពេលគាត់ថាគាត់ចេះមើលបន្ថយបឋមដែរអញ្ចឹងគ្រូខ្មែរទេអូគ្រូខ្មែរគ្រូខ្មែរគាត់មើលទៅបន្ថយបឋមដែរបើពេលនោះមានតែមុខមានតែចាក់គីមីនឹងឯងបានខ្ញុំវាអត់លុយផងអីផងទៅមិនដឹងតែចាក់គីមីទៅអីមកចាក់គីមីមកអញ្ជើញ600ដុល្លារហើយអត់មានចាក់នៅសៀមរាបទៀតតែចាក់នៅម្ពិញចាក់នៅម្ពិញទៀតហើយអត់មានអ្នកកំដរកូនគ្នាស្រីចៃផងបាទតាមស្នាជីវោទៅ
បានជាអត់ចាក់គីមីក៏ភ័យច្រើនឃើញតែចាក់គីមីអត់បានយូរផងតែ3ឆ្នាំស្លាប់3ឆ្នាំស្លាប់ដល់ខ្ញុំអត់បានចាក់គីមីអញ្ចឹងមិនដឹងថាវាប្រមាណទៅប្រមាណតាមយថាកម្មអញ្ចឹងបើសិនថាថាសរាច់ចិត្តលក់ផ្ទះក៏អត់ហ៊ានលក់ដែរខ្លាចអត់អីឲ្យកូននៅអាចអត់កូននៅហើយម្យ៉ាងទៀតបើសិនតើលក់ប៉ុណ្ណឹងក្នុងសម្ពាធអប្សរាមិនដឹងថាបានប៉ុន្មានទៀតអប្សរាគេមិនឲ្យលក់ចាណាឯងឲ្យលក់ចេញទៅក្រៅទេបើសិនតើលក់ឲ្យបងប្អូនតាមនេះអីលក់បានណាលក់បានបាទអានោះលក់បានហើយលក់របៀបប្រធានភូមិប្រធានភូមិដឹងលើអត់ដឹងដល់អែបដល់អីបានបាទថ្លៃទេដឹងដឹងតែប្រធានភូមិប្រធានឃុំដឹងឮទៅណាអានឹងហៅលក់ស្ងាត់ស្ងាត់ហ្នឹងលក់ស្ងាត់ស្ងាត់លក់ចែកគ្នាបងប្អូនជិតខាងនៅណាបាទនៅស្ងាត់ស្ងាត់ហ្នឹងឯងដល់ហើយដល់អញ្ចឹងដល់តែលក់ទៅក៏ដឹងបានប៉ុណ្ណាបុកត្រឹម7,000យកទៅមើលជំងឺអត់កូនអត់មានកន្លែងនៅណែណែចៅអត់មានកន្លែងនៅណែណែបាទត្រឹមឈឺម្នាក់ឯងចុះត្រាប់មកឲ្យតបានត្រាប់សបាត់ឲ្យកូននៅណាមីឲ្យតបានផ្ទះសម្បែងកូននៅជ្រកកូនទោះតែយើងស្លាប់មិនក៏ឲ្យមានគេម្នែលគឺថាមានដៃម៉ែម្ដុំក្រិននៅបាទកុំអើជាម្ដាយគេអត់ប្រយោជន៍គឺបាទតែកូននឹងបាននឹកគិតដល់ម្ដាយប៉ុណ្្នឹងទាំងអត់ណាម្ដាយលែងថាទោះបីតែម្ដាយយ៉ាងម៉េចទៅក៏ទុកដីទុកអីទុកផ្ទះឲ្យកូនកុំថាធ្វើម្ដាយឲ្យអត់ប្រយោជន៍មានដីមានអីឲ្យកូននៅម្ដុំហើយកូននឹងបានយកចិត្តទុកដាក់ទេតនោមើលទៅហើយលោកខ្ញុំមិនដឹងទេបងប្អូនបាទអញ្ចឹងថ្ងៃនេះគិតមិនម៉េចទេសំខាន់ឲ្យតែម្ដាយគិតកូនតន្ត្រង់កូនគិតម្ដាយមិនខ្ញុំមិនតន់ដឹងហើយក៏មិនបានសង្ឃឹម 100% ហើយក៏មិនសំបីតា 50% ក៏មិនតន់សង្ឃឹមដែរបាទតាមផលកម្មចុះតាមផលកម្មតាមវាសនាលើកឃើញថាយើងជាម្ដាយអាចផ្ដល់កំណើតឲ្យគេបានតែអត់តម្រូវឆាកជីវិតឲ្យគេបានបាទបាទអញ្ចឹងអ៊ំពូមីងគឺអត់មានអ្វីទេថ្ងៃនេះខ្ញុំមកតាំងពីព្រះវិហារស្រុកខ្ចមខ្សាត់ហ្នឹងខ្ញុំនាំពួមនាំយកជំនួយបាទ$380សហរដ្ឋអាមេរិកណាមីងបាទជំនួយគាត់ផ្ញើមកពីសហរដ្ឋអាមេរិកបាទគឺខាងក្រុមគ្រួសារលោកយាយប៊ុនធុចបាទនិយាយចំទៅអ៊ំពូមីងធ្លាប់លឺគាត់បានទិញដីជំនួយជនក្រីក្រនៅខាងខ្ញុំក៏ចំនួន2 ផ្លង់ហើយក៏បានជួយចាញ់បាទសងលុយជាពាក់អង្គការវិញ្ញាបនបានទិញម៉ូតូទិញអីឲ្យវិញ្ញាបនអញ្ចឹងណាអ៊ំពូមីងបាទហើយថ្ងៃនេះខ្ញុំទទួលថវិការបស់គាត់នឹងចំនួន420បាទទទួលជិះបានព្រឹកមិញហើយទទួលជិះបានព្រឹកមិញងាយមិញគឺខ្ញុំមកដល់ទីនេះបដោយអ៊ំពូមីងបាទកុំឲ្យយូរដោយសារតែខ្ញុំនឹងឡាយចាត់ចែងការងាររៀងច្រើនដែរអញ្ចឹងគឺខ្ញុំប្រញាប់មកទៅប្រញាប់ឲ្យបានទៅវិញណាបាទអញ្ចឹងថវិកាលោកអ៊ំប៊ុនធុចនឹងគាត់បានផ្ញើមកថវិកាមកខ្ញុំវគ្គនេះគឺចំនួន$420គាត់ផ្ដល់ជូនអ៊ុនរងចំនួន$10ផ្ដល់ជូនខ្ញុំបាទចំនួន$30ហើយនឹងសល់លុយចំនួន$380គឺជូនទៅដល់មីងពៅបាទជាប្អូនពៅរបស់ម៉ែខ្ញុំបាទគាត់ពៅគេបងអស់ហើយបាទតែអត់មានលុយដុល្លារទេមានតែលុយខ្មែរអរគុណលោកយាយនេះដែរអញ្ចឹងលុយខ្មែរនេះវាស្មើនឹង1,520,000អញ្ចឹងហ៎បាទលុយអីទេមាញ់អ៊ំក្រុមគ្រួសារលោកអ៊ំប៊ុនធុច
បាទនៅសហរដ្ឋអាមេរិកប៉ុនខូចនៅនៅសហរដ្ឋអាមេរិកដែលបានយកចិត្តទុកដាក់ជាមួយនឹងខ្ញុំក៏សូមមកទៅទទួលប៉ុននៃទាំងអស់នេះក៏សូមប្រមែប្រមូលប៉ុនកសលនៃជូនទៅដល់ញ៉ៃតាមហាអាម៉ែអោញាតកាទាំង7សន្តានរបស់លោកយាយនោះបានជួលជ្រាបចាយហូបបបោអូកាន់សុគតិភពបានសុខចម្រើនឯលោកយាយព្រមទាំងក្រុមគ្រួសារនៅខាងក្រោយនេះក៏សូមឲ្យលោកយាយមានសុខភាពល្អសំណាងល្អថាឈ្នះអស់មានសត្រូវមកពីមុខលងសត្រូវមកពីខ្នងលីបាត់បបខ្លោបខ្លាចសូមឲ្យលោកយាយជួបតែនឹងព្រះច្បាស់តែនឹងធើយកយាយទៅទីណាកន្លែងណាក៏មានតែសេចក្តីសុខសេចក្តីចម្រើននាងខ្ញុំអត់មានពាក្យអីបានច្រើនទេមានតែពាក្យបន្តិចបន្តួចសម្រាប់ជូនពរទៅលោកយាយវិញតែប៉ុណ្ណោះឯងគុតបងបងប្អូនដែលយកចិត្តទុកដាក់អានឹងជំងឺខ្ញុំនេះក៏សូមឲ្យបានសេចក្តីសុខក្តីចម្រើនមកណាចប់ទៅវិញពុងឈឺទេផងនិយាយយូរពេកតិចនេះតែឱកាសមែនទេអង្គុយមេដោយសារតែអាណិតគាត់ខ្លាំងពេកបងក្មួយមកដល់ទីនេះបាទហើយក្នុងនាមខ្ញុំបាទជាក្មួយរបស់គាត់បាទគាត់ជាប្អូនពៅរបស់ម្ដាយរបស់ខ្ញុំបាទហើយក៏មានការប្រោះបណ្ណៃអាណិតអសូរពីខាងបាទលោកយាយប៊ុនថុចបាទនៅសហរដ្ឋអាមេរិកព្រមទាំងកូនចៅគ្រួសារបាទគាត់បានផ្ដល់យថាវកាសម្រាប់គាត់នឹងចំនួនបាទ380ដុល្លារសហរដ្ឋអាមេរិកស្មើនឹងលុយខ្មែរចំនួន1,520,000បាទលុយខ្មែរបាទអញ្ចឹងហើយខ្ញុំបាទបតូចក៏សូមជូនពរជូនជ័យឲ្យព្រះប្រទានពរបាទលោកយាយនិងក្រុមគ្រួសារកូនចៅទាំងអស់សុខចម្រើនបាទជួបតពុទ្ធពោទាំង4ប្រការកាយុវណ្ណៈសុខៈពលៈកបីគ្លៀងគ្រៀតឡាយបាទជាពិសេសព្រះប្រទានពោបាទអរគុណច្រើនសូមអរគុណសូមគោរពជ្រាបលាដោយសារមីអូភ្លៀងអំពុបិញអំពុមីងធ្វើដំណើរមកបែបហ្នឹងគឺភ្លៀងនៅទីរួមស្រុកកលែនហើយនឹងទីរួមស្រុកស្វាយលើភ្លៀងឡើងចង់បាក់មេឃអំពុមីងហើយភ្លៀងតែពីកលែននេះឯងដល់ពេលមកដល់សៀមរាបក៏ខ្យល់បែបរោភ្លៀងមិនដឹងជាភ្លៀងយប់ហ្នឹងមិនដឹងជាអត់ទេចោលធ្វើដំណើរ3ម៉ោងប្រហែលអំពុមីងដោយសារពួកខ្ញុំមកម៉ោង3មកដល់នេះគឺម៉ោង6ម៉ោង6រងាច